Loy Kob MV mới bắt ní, nẹ quan trơ bắt tù ca sơ xa ní xa xâm đài xóm ớt cho át tình ní có lọ tiết chìa bị xẻ. Kế nơi chạm bàn thá cao ai bì cùng bố đà ra chùm riêng camera sri môn bàn chênh bọt chùm riêng mới bắt. Chìa bà phết radio miên chùm non chương thả chú bài cháy chúc rùm lực chú mùa cao bì ngay tì bì camera chạm bì bọn bà phê môi kinh lông tình ní. ទទួលបានការចាប់អារម្មណ៍និងសរសើរខ្លាំងនោះបទនេះក៏បានចេញជាវើសិនស្រីផងដែរបទវើសិនស្រីនេះច្រៀងដោយតារាចម្រៀងសម្លេងស្រទន់មានមនោសញ្ចេតនានិងនាងសុគន្ធនីសាមានចំណងជើងថាជ្រុលបាយឆាយឈប់ធ្វើស្គាល់បានចេញជាប្រភេទរ៉េឌីអូកាលពីថ្ងៃទី3ខែមករាឆ្នាំ2006 ក្រោយពីចេញជាប្រភេទរ៉េឌីអូអរិយពេលប្រមាណជា5ខែរួចមកទីបំផុតបទជ្រុលបែកហើយឈប់ធ្វើស្គាល់របស់អ្នកនាងសុគន្ធនីសាបានចេញជាប្រភេទ ពុំធីតាកាត់តផនវីរៈហើយត្រូវបានអ្នកគាំទ្រលន់មាត់សរសើរគ្រប់គ្នាជាពិសេសក៏មានការសរសើរអ្នកដឹកនាំសម្ដែងផងដែរជាក់ស្ដែងពួកគេបានលើកឡើងដូចនេះថាបងនីសាទាំងសម្លេងទាំងការសម្ដែងមួយបទនេះគឺឥតខ្ចោះពិរោះណាស់ស្អាតណាស់ម៉ៃឃ្វីនទាំងចម្រៀងទាំងសម្ដែងគឺល្អទាំងអស់ បាទមានន័យខ្លាំងណាស់សម្រាប់ខ្ញុំរីទនីសំលេងរីទនីសម្រស់សំអត់ខ្ចោះទាំងការសម្ដែងបងនីសាបានទាំងព្រមមិនថាច្រៀងទេគឺថាពិរោះណាស់សំលេងផ្អែមល្ហែមពិសេសបទបែបមនោសញ្ចេតនាបើការសម្ដែងវិញក៏កាន់តែល្អឥតខ្ចោះតែម្ដងអីឡូវបងនីសាកាចគ្រប់បទហើយបងនីសាប្រែហើយបទពីរោះក្នុងអឹមវីប្រូនិយាយកាចកាចលុយម៉េះខ្ញុំស្រឡាញ់ការសម្ដែងសមណាស់អាយដល់អើយសូមសរសើរដល់អ្នកដឹកនាំសម្ដែងពិតជាធ្វើបានល្អណាស់ជាពិសេសបង
ពីរុះណាស់មីងសាសំដាយសមណាស់ស្រឡាញ់មីងសាពេញបេះដូងហើយ